ថ្ងៃនេះខ្ញុំចង់ណែនាំពីផលិតផលឱសថបុរាណម៉េងហេងប្រភេទត្រាំស្រាហើយនឹងម៉េងហេងប្រភេទស្ងោនេះគឺប្រភេទស្ងោបាទដែលខ្ញុំបានផ្គុំនៅវត្ថុធាតុដើមចំនួនប្រមាណជា500ប្រភេទទាំងទឹកដីខ្មែរទាំងទឹកដីចិនដែលសុទ្ធតែជាវត្ថុធាតុដើមដ៏ល្អល្អឯកទេសសម្រាប់ជំងឺទូទៅគ្រប់ប្រភេទពិសេសលើសឈាមទឹកនោមផ្អែមមហារីកឈឺសន្លាក់ក្រពះពោះវៀនរ៉ាំរ៉ៃជំងឺថ្លើមសួតតម្រងនោមជាដើមដែលផលិតផលទាំងអស់នេះជួយឲ្យលោកអ្នកមានសុខភាពល្អប្រសើរឡើងវិញផងដែរដែលយើងមានទាំងប្រភេទត្រាំស្រានិងប្រភេទស្ងោដែលយើងមានគ្រប់ទំហំទាំងអស់មានតូចមានធំទៅតាមនឹងសម្រាប់គម្រោងមនុស្សធម៌ខ្ញុំនៅតែជួយទៅដល់ប្រជាជនកម្ពុជាទូទាំងផ្ទៃប្រទេសតកតងនឹងគម្រោងហ្វ្រីគឺយើងមានអាហារបំពន់3កំប៉ុងហើយនឹងឱសថបុរាណប្រភេទស្ងោនិងប្រភេទស្រាដែលប្រភេទស្រានេះគឺយើងមានហ្វ្រីផ្សេងអញ្ចឹងគ្រាន់តែហ្វ្រីស្វ័យប្រវត្តិនឹងគឺបងប្អូនអាចប្រើប្រាស់បានយ៉ាងទូលំទូលាយបាទហើយបងប្អូនមានសទ្ធាបងប្អូនមានទឹកចិត្តជួយវិភាគទានប៉ុន្មានជួយទប់ចំណាយប៉ុន្មានបងប្អូនជួយជឿតាមនឹងទៅតកតងនឹងអាហារបំពន់ស្ពីរូលីណាគឺជាអាហារបំពន់ដ៏ល្អឯកដែលបងប្អូនមិនអាចមើលរំលងបានត្រូវតែប្រើគ្រប់គ្រប់គ្នាទាំងអស់គ្រប់ក្រុមគ្រួសារនិងអាហារបំពន់ជាច្រើនមុខទៀតដែលខ្ញុំមិនអាចរៀបរាប់អស់ក៏ដូចជាប្រភេទឱសថបុរាណអញ្ចឹងបើយើងប្រើសរុបរួមសេចក្តីមកគឺប្រើប្រាស់ឱសថបុរាណបូកជាមួយនឹងអាហារបំពន់គឺលោកអ្នកនឹងប្រកបជាមានសុខភាពល្អជំងឺអីក៏ឈ្នះដែរបងប្អូនព្រោះឱសថបុរាណនេះគឺវាបាយបើកមុខសម្រាប់អាហារបំពន់គឺវាជួយទ្រទ្រង់ពីក្រោយអញ្ចឹងបើយើងប្រើប្រាស់ទាំងអាហារបំពន់ទាំងឱសថបុរាណគឺពិតជាពិសេសណាស់